ជំរាបសួរបាទខ្ញុំបាទឈ្មោះសុនណាវិតមកពីស្រុកបាធាយខេត្តកំពង់ចាមដំបូងឡើយគឺពេលដែលខ្ញុំចប់ថ្នាក់ទី12មកខ្ញុំមករៀននៅម្ពិញគឺខ្ញុំចាប់ដើមដំបូងគឺឆ្លាញ់ចូលចិត្តការកាត់រូបខ្ញុំកាត់រូបតាភាគច្រើនខ្ញុំកាត់តែរូបខ្លួនឯងបន្ទាប់មកខ្ញុំបងប្រុសគាត់ឲ្យខ្ញុំទៅរៀនផ្នែកកាត់តនៅសាលាខ្ញុំរៀនរយៈពេល3ខែខ្ញុំចាប់ដើមមានអាចគាត់ថាអាចហៅការងារពីនឹងបានខ្ញុំក៏ចូលមកធ្វើការនៅក្នុងក្រុមហ៊ុនសបាយដែលខ្ញុំចាប់ដើមពីឆ្នាំ2015នាំមកជឿនដល់រឿងវិកលចរិតមាននៅលើសូយោតែមួយគត់កុំឲ្យខកខានម្ដងទៀតណាដំបូងឡើយគឺខ្ញុំចាប់ដើម start វាដំបូងគឺ2016ខ្ញុំចាប់ដើមធ្វើវាប៉ុន្តែ artwork ខ្លះខ្ញុំបានផុសចេញទៅតាមរយៈ Facebook artwork ខ្លះគឺខ្ញុំលាក់នៅខ្លួនឯងទុកព្រោះគាត់ថាវាអត់តាន់សមត្ថភាពយើងនៅខ្សោយយើងក៏ទុកវាទុកមើលខ្លួនឯងទៅសម្រាប់កាយខ្លួនឯងតែអាច artwork ណាដែលយើងអាចផុសបានយើងផុសចេញទៅក្រៅហើយអ្វីដែលហើយខ្ញុំបន្តវាធ្វើនឹងគឺខ្ញុំចង់បង្កើនសមត្ថភាពការងាររបស់ខ្ញុំស្រឡាញ់សិល្បៈមួយហ្នឹងខ្ញុំចង់បង្ហាញទៅអ្នកក្រៅឲ្យដឹងថាសិល្បៈមួយហ្នឹងជារបស់ខ្មែរខ្ញុំអាចធ្វើវាឲ្យវាមានភាពស្អាតស្អាតដោយសារការអភិរក្សសិល្បៈមួយហ្នឹងសម្រាប់ការផលិតរូបភាព artwork មួយតន្លឹកមួយ artwork ហ្នឹងគឺខ្ញុំចំណាយពេលប្រហែលជា1ម៉ោងទៅ1ម៉ោង30នាទីដែលយើងទាំងធៀបទាំងការហៅរូបទាំងការហៅអីហៅ material ឬក៏ element សម្រាប់ដាក់វាឲ្យមានភាពស្អាតស្អាតពេលច្រើនខ្ញុំធ្វើនៅពេលយប់ឆ្លៀតពេលនៅពេលយប់ឬក៏សៅរ៍អាទិត្យខ្ញុំទៅនេះខ្ញុំឆ្លៀតពេល1ម៉ោងសម្រាប់ធ្វើវាដើម្បីផ្សព្វផ្សាយសិល្បៈល្ខោនខោលក៏ដូចជាបង្កើនសមត្ថភាពឬក៏ស្វែងរក technique សំខាន់នៅក្នុង Adobe Photoshop ក៏ដូចជាកម្មវិធីផ្សេងៗដែលខ្ញុំប្រើវាគិតថាសិល្បៈបែបបុរាណមួយហ្នឹងអត់ទាន់មានណាគេជួយជំរុញច្រើនពេលច្រើននៅតាមកន្លែងសូសិល្បៈមួយហ្នឹងអត់សូវមានណាគេសូវទៅមើលច្រើនទេអត់សូវមានណាគេចាប់អារម្មណ៍ទេប៉ុន្តែអាទិសអ្នកសំដែងគាត់នៅតែព្យាយាមរៀនគាត់នៅព្យាយាមខំប្រឹងដូចល្ខោនស្បែកគាត់នៅខំប្រឹងដាប់ប៉ុន្តែនៅតែអត់មានអ្នកមើលអញ្ចឹងញើសឈាមដែលគាត់ធ្វើខ្ញុំគិតថាគាត់ខំប្រឹងហើយគាត់អភិរក្សហើយគាត់រក្សាហើយប៉ុន្តែអត់ទាន់មានមនុស្សច្រើនចូលទៅមើលវាអញ្ចឹងខ្ញុំគិតថាយកជំនាញរបស់ខ្ញុំដែលអាចបង្កើតរូបភាពឲ្យស្អាតតាមក្តីសម័យដែលខ្ញុំចង់ធ្វើខ្ញុំធ្វើវាបង្ហាញទៅក្រៅឲ្យគេទាក់ទាញចំណាប់អារម្មណ៍ហើយគេមើលទៅលើ artwork ហ្នឹងគេឆ្លាញ់សិល្បៈមួយហ្នឹងក្នុងការសូក្នុងកម្មវិធីណាមួយដែលមានសិល្បៈបុរាណខ្មែរនិងមានមនុស្សចូលទៅមើលច្រើនដំបូងឡើយគឺខ្ញុំសុំទោសទៅដល់ប្រជាជនថៃក៏ដូចជាប្រជាជនខ្មែរយើងទាំងអស់ផ្ដើមពីដំបូងគឺខ្ញុំអត់ទាន់គិតថា background ហ្នឹងជារបស់នៅប្រទេសណាមួយឯងប៉ុន្តែអីដែលខ្ញុំគិតគឺខ្ញុំចង់សូវាចេញទៅក្រៅប្រទេសវាអាចឈរនៅប្រទេសចិនអាចឈរនៅប្រទេសគ្រប់ប្រទេសទាំងអស់គឺខ្ញុំមិនអាចចង់និយាយថាមិនអាចសូនៅក្នុងតាទីរួមប្រទេសរបស់យើងបានណាអាចល្ខោនខោអាចល្បីទៅដល់ប្រទេសអ្នកក្រៅបានប៉ុន្តែខ្ញុំមិនដឹងថារូបមួយហ្នឹងជារបស់ថៃដែលមានសិល្បៈសម្ដែងនឹងគ្នាហើយកំពុងតែមានបញ្ហារឿងការប្រកួតប្រជែងជាមួយនឹងការដាក់វានៅក្នុង UNESCO អត់បានតាំងចិត្តថាទៅលួចនៅដីគេឬក៏ទៅណាគាត់ថាចង់បង្ហាញថានៅល្ខោនខោมันអាចនៅក្នុងការផ្សព្វផ្សាយมันអាចនៅក្នុងស្រុកបានទេគឺអាចចេញទៅក្រៅស្រុកត្រង់ចំណុចហ្នឹងគឺបបាក់និយាយថាអ្នកខ្លះគាត់ស្រឡាញ់ប៉ុន្តែគាត់អត់បានបញ្ចេញទៅខាងក្រៅឯគាត់ឲ្យគេដឹងឯអត់ដឹងថាខ្លួនខ្ញុំស្រឡាញ់សិល្បៈមួយណាច្រើនជាងគេខ្លួនខ្ញុំស្រឡាញ់បែបសម័យមួយណាច្រើនជាងគេបែបបរទេសឬក៏បែបខ្មែររបស់យើងផ្សេងគាត់ស្រឡាញ់គាត់ចង់អភិរក្សប៉ុន្តែគាត់អត់បានសូចេញទៅក្រៅគាត់អត់បានចំណាយពេលក្នុងការចូលរួមមើលប៉ុន្តែមិនប្រកាសថាគាត់មិនស្រឡាញ់ទេប៉ុន្តែគាត់ថាចង់ឲ្យអ្នកទាំងអស់គ្នាកុំទុកវានៅក្នុងចិត្តបញ្ចេញវាមកក្រៅបញ្ចេញវាឲ្យគេដឹងថាវាជារបស់ខ្មែរពិតយើងលើកស្ទួយទាំងអស់គ្នាយើងអភិរក្សវាទាំងអស់គ្នា
បើសិនជាយើងទុកវានៅក្នុងចិត្តវាប្រកបនៅក្នុងចិត្តបើសិនជាយើងនិយាយថាអកុសលមួយចោះយើងបាត់បង់ទៅនៅក្នុងចិត្តរបស់យើងគឺបាត់បង់ទៅតាមនឹងដែរគ្មាននរណាគេដឹងរឿងនៅក្នុងចិត្តរបស់យើង